ลาเซบะดงสันสามก็เถียงจรานปราณประลองนิตราจันจอมกาณาบะกอยคนอยู่นิสัยมนุอายกาโดดขยมนี้บานตรึมอังกอยรออูขมียนเกกดกูขยมกรายปีดวงจันเตបេះដូងស្គឹងក្តិចលែងដឹងឈឺវិញ្ញាណអន្ទ្រីហាក់លែងដឹងលឺដឹងត្រឹមព្រឺព្រឺអាយុយត្រូវការអ្នកក្បែរបបោមាត់អីអីក៏កំសត់ស្គាល់អត់រសជាតិថ្នមថែឬឯងទុំនេខ្មាំងគេណាខ្ញុំឃ្លានណាឃ្លានចង់បាឃ្លានពលអង្អែដៃគេចង់យកដៃខ្ញុំទៅដឹងលើដៃគេបែរដងកំព្រារងាម្លេះទេពេលខ្លះខ្ញុំខ្លួនចូលទៅចិត្តឃ្លានអោឃ្លានណឹកឃ្លានចង់គេកត់ឃ្លានចង់ណឹកណឹកឃ្លានយកឃ្លានអត់ឃ្លានមួយជីវិតអើមិនគៀបបែរដងកំពុងងងើតមនុស្សខ្វាភាពថ្នាក់ថ្នមរត់តែគ្មាននរណាម្នាក់ដែលជាមនុស្សពិសេសដូចជាឯងអាចស្រាយអត្ថន័យនេះបានតតែជាមនុស្សដែលបរិសុទ្ធហើយអាចមានប្រស័យតាក់ទងជាមួយនឹងអត្ថន័យដូចជាឯងនេះទើបយើងអាចចេញពីកន្លែងនេះបានវ៉ាវស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍ដល់ហើយនេះប៉ុន្តែមកដល់ឆ្លើយអូខេមួយលោកឯងខ្ញុំត្រូវតែស្វែងយល់និងសិក្សាស្រាវជ្រាវឲ្យបានច្បាស់សិនហេតុតើហេតុអីបានជាវិញ្ញាណលោកជាប់ឃុំខ្លួននៅក្នុងផ្ទះនេះចុះបើលោកចេញមកក្រៅបានហើយលោកអាចបង្កគ្រោះថ្នាក់ដល់អ្នកគ្រប់គ្នាបានអត់ហេតុអីបានជាឯងសំតប៉ែមើលនេះលោកញោមហ្នឹងមិនក្មេងបៀមដៃទេណាញោមរៀនបានច្រើនណាស់លោកឯងហ្នឹងអត់អញ្ចឹងហើយបើសិនជាមានអ្នកគេម្នាក់ចង់បោកប្រាស់ពវលក្បាលខ្ញុំឲ្យធ្វើរឿងអីមួយហ៎វិញបបាក់តែគេលោកទ្រឹស្ដីមកកថាញ៉េនៅលើពិភពលោកគេនិយាយថានៅលើលោកនេះគ្មានរបស់ណាដែល free free ទេពូអីក៏ដោយត្រូវតែ benefit មានទៅគឺមានមកអានឹងមិនគេហៅថាមនុស្សឆ្លាតអត់ទាន់ផផងនឹងមិនបានឆាប់ចេញម៉េមិញមិនអោយយើងសត្វនឹងអាយុតិចទៅលោកឆាប់ចេញភ្លាមមកឆាប់ចេញភ្លាមមកមកនិយាយជាមួយខ្ញុំឲ្យដឹងសោះខ្មៅមកហេតុអីបានគេខំវិញ្ញាណលោកក្នុងនឹងហើយមួយទៀតជំនៀងដែលលោកឲ្យខ្ញុំស្ដាប់រាល់ដងណាដែលខ្ញុំលឺរហូតនេះចំណងជើងអីមិនក៏មិនប្រងប្រាប់សោះអញ្ចឹងដឹងអត់ថាវាព្រោះខ្លាំងណាលឺខ្ញុំសួរអត់
đã kháng rồi nè. Chầm mơ. Chầm mơ bê. Đã chọn ở nhóm chui hướng ấy mùi với nhé. Hay mà xông vỏ nhóm ấy. Chầm mơ nhóm thưa hợp hỏa xa đại vinh. Chọn đấng á tha cho em vỏ nhóm với nhót. Nhóm khăn ấy nè. Chẳng mau cả mau, chẳng tới cả tới. Không khăn mẹn. Nhà ấy nhung nực nông vô sắp mình rứ cổ phật lang mình tên pú chìa pú bỏ nhung phân bật cót rứ cổ chìa khơi cả lạc luôn phép như mày thoáng mà bà ấy chẳng đang tha bật cót được ớt ai on mục mà áo này ui chưa pú bà anh chưa vì mình chỉ ca vô sắp ấy vì cứ chỉ ca bật tại ai phóng đi đoàn ca na tiết đi plưa nè plưa mên ta ôi khiêm khiêm nè khiêm chẳng ba khiêm bò ông ai đây kê chọn giọt đầy khiêm tớ đáng là đây kê bé đoàn cầm prì rong nghe. Ê tớ này khoảng châu mà tớ bốn á không khăn bị nhiễn bên nắng ấy vậy. Đằng than nó không tên nắng á. Mình là công quẻ than trởn bên ná. Này, dương á, còn mình là rắm đi anh đây với. Mình đằng than bị nhiễn nó không tên nắng. Ôi nhóm khuyên ná, khuyên chẳng ba. Khuyên bố ông ai đây kê. Chọn giọt đầy khiêm tớ. Lưu mên ta mơ hồ ta hát cái lá hát ấy khá phong phải ăn nhằm phải phở mình đứng ấy sao ta ngút tức ấy hồ ra phụ ban riêng trong phải phở hơi nâng khổ mẹ miền bảo học ọt nâng ọt miền ấy ai cũng phải là ôi chồng ô mùi tiết phụ nhưng chứ ngờ à và tục trong sai xe máy nó tôi một của tục nhôm nhỉ nâng của tục xây kế nhôm châu ban rồi và tục nâng à và tục nâng cứ chỉ và tục để ai nôm ai nhưng á từ than xù từ chua pa mạ bảo ai nhưng ạ mẹ này phụ à nâng chợ thuê trong phố mình vì mình mẹ tục chợ trong phố ấy thế vì mẹ đôi nó không rương con này nè. Vì khoan ta chỉ bật thúc tôi mà đa mùi đã lò bò như là nháy bênh nâng tặng ọ. Hay nó mùi sật là sai phương. Đại ta anh chô tâm xuống dưới á. Ai chọn sắp. Ta mà trứ ai cả chút mắc ba mạ bỏ anh bà. Lên viện nè. Nhưng vừa có bóng ai nè. Sầm vô đi. Bà này anh chẳng. Bánh sạp tiết đi. Chắp thổ ngút tất tờ. Đại anh nhằm phải phở. Hơi mùi tiệt. Ngày nay á. Cứ miễn bọc cả lực đại kê mà xin chua thôi cao cho mùi dư nó không tiền nè. Anh cho thật khốm, có play spia cho mùi kê không? Đúng anh, mùi tắc sân chân.
ះនេះគ្រាន់ចូលមកដំបងណាធំក្លិនវិញ្ញាណពេញនឹងហើយវៃដឹងថានៅក្នុងផ្ទះហ្នឹងមានអាគមមួយអាឋានច្រើនប៉ុណ្ណាណែយើងក៏មានអារម្មណ៍ដូចឯងដែរវិញមិនដឹងថាវិញ្ញាណនៅក្នុងផ្ទះហ្នឹងកាចឬស្លូតចងមិត្តឬក៏ចងសត្រូវមួយយើងឯណោះតែយើងមិនខ្វល់ទេសំខាន់ណាយើងធ្វើការបាក់លុយទៅផ្ទះហើយដេកចប់ណែឯងទៅចាំបើសិនជាយើងគិតតែរឿងអបយោជន៍ហាឬអបយោជន៍ហ្នឹងវាធ្វើឲ្យយើងនេះវិបាកដល់ខ្លួនឯងវិញទេអញ្ចឹងណាកុំគិតវាអីក៏ល្អដែរយើងមិនខ្លាចតែខ្មោចយើងខ្លាចតែមនុស្សមែនហ្នឹងព្រោះថាមនុស្សលើគឺការកាចឲ្យសាហាវទៀតនៅក្នុងខួរក្បាលយាយឯងមានតែពាក្យថាផុសបោកទេអើយអាឡាមិនខ្លាចហ្មងព្រោះថាយើងនេះវាជួបបាត់វិសោធន៍អញ្ចឹងវាច្រើនលើកច្រើនសាហើយឯងតែគេបាក់សិកស៊ីអ៊ីបសិកស៊ីម្ល៉េះគេមិនដាក់ចិត្តឯចិត្តឆឹងអញ្ចឹងទៅចេះពាក់ឲ្យសុខមួនបោកខ្លួនពូនាងមកហើយជំនាញសួរលោកប្រូជំនាញសួរលោកមកមិនខ្ញុំភ្ញាក់ព្រឺតហ្មងនេះនាងឃើញខ្ញុំដូចជាឃើញខ្មោចទៅហើយចោះតម្រាំតែឃើញវិញ្ញាណនៅក្នុងផ្ទះនេះតើពួកនាងភ្ញាក់យ៉ាងណាទៅប្រកាសអត់ណាថាអាចទប់ទល់ជាមួយនឹងវិញ្ញាណនៅក្នុងផ្ទះនេះបានខ្ញុំមកកាត់ខ្ញុំមកខ្លាចឯខ្មោចខ្ញុំខ្លាចតែពីរមុខគាត់ទី1មនុស្សទី2គឺសត្វកលាតតែយើងខ្លាចខ្មោចល្អហើយអញ្ចឹងអឺមកដើម្បីកុំឲ្យខាតពេលយូរខ្ញុំនឹងនាំនាងទៅឲ្យស្គាល់ជាមួយក្មួយប្រុសរបស់ខ្ញុំចាលោកសរោមួយទៀតពួកនាងឈប់ហៅខ្ញុំលោកសរោទៀតត្រូវបដូរមកឈ្មោះជាតិលោកច្បាយវិញចាស់ច្បាយចាច្បាយផងអញ្ចឹងមកនេះគឺខ្លាតាមហ្នឹងធ្វើធម្មតាហ្នឹងអើយខ្ញុំឃ្លានណាស់ឃ្លានចង់បាឃ្លានពលអង្អែដៃគេចង់យកដៃខ្ញុំទៅដើរលើដៃគេបែបដងកំព្រីរងាហើយបើសិនជានាងបានដឹងឬមួយក៏បានឃើញអីចម្លែកចម្លែកចាកុំភ្លេចប្រាប់យើងផងចាច្បាយចានាងមុនណាមានឃើញមនុស្សផុសពាក់កអាវសម័យប្រាំងនៅហ្នឹងអគុយមើលមកយើងអូយឯងក៏ប៉ិនអើយខ្ញុំឃ្លានណាស់ឃ្លានចង់បាឃ្លានពលអង្អែដៃគេចង់យកដៃខ្ញុំទៅអូយនឹងមុនណាយើងព្រឺសវណ្ណនឹងមុនហ៊ឹមនេះយើងក៏មានអារម្មណ៍ភ័យដែរតែយើងអាចទប់អារម្មណ៍បានអញ្ចឹងឯងនេះក៏ទប់អារម្មណ៍ដូចគ្នាទៅមិនអូននេះមានអីហ្នឹងមែនអឺមិនបានជិះធ្វើមុខភ័យភ័យអញ្ចឹងនៅទីនេះគឺមានភាពធំទូលាយល្អគ្រាន់តែវាស្ងាត់បន្តិចអញ្ចឹងហើយបានជាខ្ញុំនេះជួលពួកនាងទាំងពីរមករស់នៅកម្ដរចាលោកអត់អីផងអឺនៅនេះមានផាសុខភាពល្អហើយខ្ញុំដូចវិលទៅសម័យបុរាណវិញអញ្ចឹងហើយមួយទៀតបានកិច្ចផុតពីទីក្រុងមានផ្សែងអាប់អួរនិងវិសុទ្ធកម្មទៀតខ្ញុំគិតថានៅនេះវាល្អជាងខ្ញុំបានលឺនាងនិយាយអញ្ចឹងខ្ញុំនិយាយធូរចិត្តបន្តិចអឺតែទៀតខ្ញុំនឹងនាំពួកនាងដើរមើលទីទីនេះបន្តទៀតហើយនាងបានស្គាល់ពីកន្លែងនេះអស់ហើយបើសិនជានាងបានដឹងឬមួយក៏បានឃើញអីចម្លែកចម្លែកចាកុំភ្លេចប្រាប់យើងផងចាច្បាយ
ចានឹងមុនឯងមានឃើញមនុស្សផោះពាក់កអាវសម័យប្រាំងនៅហ្នឹងអត់គួយមើលមកយើងអូយឯងក៏ប៉ិននិយាយពាក្យប្រេះផ្ដាស់មែនណាអូយឯងស្វាងភ្នែកដឹកយើងគ្នាឃើញអីផងណាណែកុំគិតច្រើនពេកមើលឬមួយក៏យើងនេះមានរិស័យខ្ពស់បានជាយើងមើលមិនឃើញអីឬក៏រិស័យឯងវាដាក់ឬក៏ទៀបប្រហែលនឹងខ្មោចបានជាឯងមើលឃើញខ្មោចនេះភ្លេចឆឹងហ្មងថាភ្លេចឲ្យម្ចាស់ម៉ែនេះឯងក្បាលឯងឬក៏ស្រេចទឹកឯងមុនមកនេះហើយជាវាមិនឲ្យមើលឃើញអីប្រេះប្រាស់អញ្ចឹងទេអឺអឺអឺហើយជាយើងស្វាងផ្នែកយើងមកទៅគ្នាមិនខ្លាចអីទេខ្មោចអីហ្នឹងអឺនេះគឺចាស់មីនហើយនេះគឺជីនឹងមុនពួកនាងទាំងពីរគឺជាអ្នកមកស៊ីឈ្នួលកំដររស់នៅក្នុងផ្ទះរបស់យើងជំរាបសួរលោកជីគីលោកចវាយប្រុសដ៏សង្ហាចាអឺនាងខ្ញុំទាំងពីរនេះគឺមកបម្រើនៅក្នុងផ្ទះនេះតែម្ដងចាហើយធានាតែម្ដងថាឲ្យផ្ទះនេះស្អាតតាំងពីលើរហូតដល់ក្រោមហើយអ្វីដែលពិសេសចាគឺពួកខ្ញុំនេះពូកែណាស់ខាងដុសខាងលាងជាពិសេសគឺធ្វើម្ហូបដាំស្លមែនទេលីចាជំរាបសួរចវាយខ្ញុំលីខ្ញុំមកធ្វើការស៊ីឈ្នួលនៅផ្ទះនេះបើសិនជាខ្ញុំមានអីឆ្កំឆ្កងសូមចវាយកុំដាក់ទោសអីណាខ្ញុំចាំនាងបានអាម៉េចនេះឯងក៏ស្គាល់នាងដែរអត់ស្គាល់ទេគូមិនតែខ្ញុំធ្លាប់ជួបនាងកាលពីថ្ងៃមុនណាខុសពីថ្ងៃនេះថ្ងៃមុនគឺជាខ្លាដែលមានចង្កូមវែងហើយសម្បូរល្បីកិច្ចកខ្លាំងមែនទែនតែថ្ងៃនេះប្រែខ្លាចជាកូនឆ្មាដ៏តូចគួរអាណិតមកថ្ងៃមុនជាកំហុសរបស់ខ្ញុំឲ្យខ្ញុំសុំទោសផងណាចវាយខ្ញុំមកទទួលកំហុសរបស់ខ្ញុំឯងអញ្ចឹងសុំចវាយកុំដាក់ក្នុងចិត្តអីណាខ្ញុំមិនយកចិត្តទុកដាក់អីនឹងរឿងហ្នឹងឯងព្រោះតើវាអត់ប្រយោជន៍ប៉ុន្តែអើយខ្ញុំឃ្លានណាឃ្លានចង់បាឃ្លានពលអង្អែដៃគេចង់យកដៃខ្ញុំទៅដើរលើដៃគេបែរដងកំព្រារងាម្លេះអរគុណលោកចាជម្រាបលាលោកចង់ខ្ញុំជម្រាបលាទៅវិញណាខ្ញុំឃ្លានណាឃ្លានចង់បាឃ្លានពលអង្អែដៃគេចង់យកដៃខ្ញុំទៅប៉ុន្តែខ្ញុំចាំសម្ដីនាងច្បាស់អត់ដែលភ្លេចទេនាងថារូបរាងខ្ញុំសង្ហាប៉ុន្តែសម្ដីខ្ញុំដូចឆ្កែខ្ញុំនៅចាំឲ្យភ្លេចមកពូខ្ញុំសូមប្រកាសដាក់អហង្ការថាអត់យកនាងមកធ្វើការក្នុងផ្ទះយើងចម្លែកខាតជីគីអាយតបអរមពេលខ្លះវាក៏អាចជាការយកច្រឡំដែរអញ្ចឹងឯងកុំខឹងច្រឡំតបតូនពេក
ទំរំតពូរោបានពួកគេ2នាក់នឹងដែលយកចិត្តព្រមមកធ្វើការក្នុងផ្ទះរបស់យើងណាវាមិនងាយស្រួលទេណាពិបាកខ្លាំងណាស់អត់ទេពូខ្ញុំសុខចិត្តនៅម្នាក់ឯងឯកាក៏មិនព្រមយកមនុស្សដែលខ្ញុំអត់ចូលចិត្តមកនៅជាមួយខ្ញុំដែរខ្ញុំមិនទៅវិញអូយគុំគិតច្រើនពេកចាំមើលលោកសរោសិនទៅថាគាត់គិតម៉េចវិញលោកអត់ខ្ញុំសុំទោសចាំខ្ញុំគិតទូទាត់ថ្លៃដែលនាងខាតពេលវេលាមកជួបខ្ញុំធ្វើម៉េចបើក្មួយរបស់ខ្ញុំគេមិនពេញចិត្តទៅហើយអត់ខ្ញុំសុំទោសណាលោកមានន័យថាម៉េចអើស្ងួនតិចមកអីច្បាយមកឆ្ងាយដែរណាខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់មិនគួរណាមានរឿងអញ្ចឹងកើតឡើងសោះខ្ញុំពិតជាចង់ឲ្យពួកនាងទាំងពីរនាក់ធ្វើការនៅក្នុងផ្ទះនេះខ្លាំងណាស់ចាលោកសរោខ្ញុំយកនឹងកលតិស័កមួយនេះខ្ញុំដឹងថាលោកចេកគីខឹងជាមួយខ្ញុំតែមិននឹកស្មានថាគាត់គុំគួរដល់ថ្នាក់នឹងសោះចាត់ទុកថាខ្ញុំមាននិស្ស័យបានមកផ្ទះនេះតែគ្មានវាសនានឹងបានបម្រើនៅផ្ទះនេះចាហើយខ្ញុំនឹងសង្ឃឹមមួយទៀតថាខ្ញុំនឹងបានមកបម្រើនៅផ្ទះដ៏ស្អាតស្អាតមួយនេះមិនអីទេខ្ញុំនៅតែពេញចិត្តទទួលយកនាងចនិតអរគុណលោកចាជម្រាបលាលោកចង់ខ្ញុំជម្រាបលាទៅវិញណាកំដៅលឿនពេកណាយើងពាក់បញ្ជើងកែងផងណាអូអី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 អើបើស្រែកឆៃវាបានធូរចិត្តស្រែកខ្លាំងខ្លាំងទៅស្រែកចេះអើញញញឈុតចេញហើយស្រែកតើចិត្តអត់ឲ្យធូរណែប្រឡាក់អស់ហើយចឹងឯងផងបាននេះក្តីសង្ឃឹមណាស់តែចាស់ទៅចង់ខ្លាចទៅជាអាប់អូអស់ហើយយាយអើយណែគុំគិតច្រើនពេកណាខ្វះស្អីការងារមកកណោអត់ការងារនឹងទៅរកការងារថ្មីទៅណែគេថាបរាជ័យរត់ច្រើនណាជោគជ័យក៏វារត់ច្រើនដែរអញ្ចឹងណាជីវិតក៏ត្រូវតស៊ូខំប្រឹងប្រែងឡើងឬអត់តែគ្នាត្រូវការលុយម៉ាក់កំពុងមើលអីអត់ឃើញអ្នកត្រូវការលុយដើម្បីចិញ្ចឹមជីវភាពគ្រួសារដើម្បីកាពះដើម្បីខ្ចាត់ដហើមនៅពិភពលោកដ៏អួអាប់មួយនេះអូយនិយាយដែរដែរថាកុំឲ្យគិតច្រើនត្រជាក់ក្លាសេបេដូងសំសាមក៏ធ្លាក់ច្រានប្រានប្រឡងនេត្រាចិនចោកាលណាបាកោយគុនយូនីសៃមនុឯកាដូចខ្ញុំនេះបានត្រឹមអង្គុយរអ៊ូគ្មានគេគិត
cứu nhóm cây bị đuôn chăn tê bè đồ sân đất lên đằng chứ vì nhiên anh trí hạ lên đằng lưu đằng trầm trừ tư ấy dùi trời ca nẹ cơ bái bò bò muộn ơi có con sọt Skol ọt rút chết thông thai rư anh tùng nê mang kê nơ nhóm khuyên nơ khuyên chẳng ba khuyên bò lòng ai đây kê chọn dọc đây nhóm tơ đáng là đây kê bé đồn cầm prì rô nghe là tê bê khlơ khuyên khuyên chọn tay chất khuyên áo khuyên nơ khuyên chẳng kê cất khuyên chẳng nếp nếp khuyên dục khuyên ớt khuyên mùa chi vật à mẹ kia bé đồn cầm bông ngó ngệt mình đủ khóa thiệp thân ạ thân ôm Rương dương chóng chụp rương tờ rộng nó sẽ dương dương khá liên dương khá liên dương khá liên ơi bạn ấy chồng giấy anh không biết chẳng phải vì chỉ chạy khăn hơi việc xăm tập ai thôi mình đang thập bên tập ai chơi đúng riêng cai để biết tập rộng nó sẽ bán bảo viên nơi ta mình rộng sẽ bán bảo đó họ tham chân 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 đừng nhớ là bỏ chương nơi ta mình viên sẽ tiếp hãy bọn lấy chỗ khẩm lán đó quên quả bị đắng không vậy chẳng có đẹp hay nè cho tôi mời quý ạ tê chị làm kịch mình lo chăng ôi nã thanh chẳng đoàn mình cần khóa bấy cho mà kèm con sạp cần mình ôi công ty kết trơn mình đi sạp tao hai nhân trai mà